អេកូនអូឪអេសូតមាត់ឬសូអីគេលូមកផ្ទះអត់ទៅរៀនទេកូនហ៎ អូ ថ្ងៃហ្នឹងឪអើយ ធ្វើបន់ណាអូន ព្រោះថាអ្នកគ្រូជាប់ទៅធ្វើបន់នៅផ្ទះលោកនាយកសាលា គ្រូធ្វើបន់ផ្ទះនាយកទៀតហ្នឹងហើយ ចុះនាយកមួយថ្ងៃមួយឆ្នាំធ្វើមួយដង ក៏ហត់ដែរហ្មងពីអ្នកហ្នឹង គាត់ស្ដាច់បងធ្វើបន់ធ្វើទៀនហ្នឹង ខ្ញុំឆ្ងល់គាត់ណា ចុះមួយអាទិត្យមុន មួយអាទិត្យមុនគូកំណើតកូនរបស់គាត់ អញ្ចឹងគាត់ឈប់មកវគ្គ ចុះមុនអាហ្នឹងមួយអាទិត្យមុនទៀត មុនមួយអាទិត្យមុនហ្នឹង ភ្ជាប់ពាក្យចដូនមួយខាងម្ដាយគាត់អីខាង ធីអីច្រើន ចូលមួយខែមុនហ្នឹងកូន មួយខែមុនហ្នឹងធ្វើអី មួយខែមុនហ្នឹង មួយខែមុនហ្នឹងអ្នកគ្រូគាត់ទៅខួបអំណាចលញូអូ អឺអេចុះខួបអំណាចមួយខែធ្វើពីរដង អូមុនកូនឥឡូវខួបអំណាចយុកាលមុនហ្នឹង មុនហ្នឹង មុនមួយខែហ្នឹងមួយអាទិត្យទៀត 5 អាទិត្យមុន អូតែមុន អូខ្ញុំពីរនាក់ហ្នឹងក្រោយគាត់ទៅផ្សារថ្មី គាត់រវល់ទៅរកអីវ៉ាន់នៅផ្សារថ្មីទៅ គាត់អត់ពងាន ឯងពីរនាក់ហ្នឹង អូចា ជំរាបសួរអ្នកគ្រូ គ្រូមក សុបាយណា អាអ្នកគ្រូឥឡូវសារធ្វើខួបកំណើតអត់មានហៅខ្ញុំទៅហង អូយខួបកំណើតអីគេទៅ ខ្ញុំអត់ឃើញដឹងអី អេដូចខួបកំណើតគ្រូយុហ្នឹង ដូចសារធ្វើអ្នកគ្រូក៏សារទៅជាប់ពាក្យបងប្អូនអត់មានដែលខ្ញុំរាប់អានអ្នកគ្រូដែរ ប៉ុន្តែអ្នកគ្រូបើសិនស្អប់ពើមគ្នាអីក៏ហៅគ្នាទៅចូលរួមខ្លះផងទៅណាគ្រូ ចា ប្រហែលជាមានរឿងយល់ច្រឡំហើយ ចា ឥឡូវហ្នឹងកូនពីរហ្នឹងចង់ទៅទៀតហើយ ខួបទៀតហើយ នេះខ្ញុំមកនេះគឺចង់សាក់សួរកូនលោកបងអ្នកបងទាំងពីរ ដែលថាទៅខួបកំណើតហ្នឹង ខ្ញុំឲ្យលុយទៅរហូតដែរ ខ្ញុំអត់មែនអត់ទេណា ទៅចូល អត់ទេ នេះខ្ញុំចង់មកសួរថាហេតុអីបានជាកូនលោកបងអត់ទៅរៀនសោះ ចឹងបាត់ទៅទេ អ្នកគ្រូលេងសើចហ្នឹងឯង អ្នកគ្រូលេងសើច កូនយើងទៅបាត់ តែ អត់មានទៅទេ បាត់ 2 ខែហើយ មិនជឿមើលមើលវត្តមាននេះ អត់មានសោះ អូអត់អាលីងមែនតា អត់មានអាលីងនេះ អត់ឃើញទៅ អត់មានឃើញអេលីង នេះមើលអត់អាលីងហ្មង ចា ហើយទូរស័ព្ទក៏ទេមិនចូលទៀត ឯងមិនមើលនេះ អត់អាលីងហ្មង នេះអត់មានឃើញអីអាលីង ទេ បើអត់ឈ្មោះវាទៅរៀនផង អត់មានឈ្មោះចឹងបានអត់មាន អូកូនពីរហ្នឹងក៏ហក់យើងហ្មង កូនពីរ ហើយនាងខ្ញុំចង់ដឹងថាហេតុអីដូចលុបហើយម្សាយ អញ្ចឹង អូអាកូន បាទ យើងលួចលុបហ្នឹង នៅទៀតហើយ នៅកូនណា កូនណាម្នេះមើលម៉ែកូនតិចមើល អ្នកគ្រូមកហៅខួបកំណើតទៀតហ៎កូន ណែយល់ទៀតហើយ ចា នេះអ្នកគ្រូ នេះមានសួរកូន មានសួរអ្នកគ្រូ អ្នកគ្រូមានសួរគេដែលកាន់របស់នៅដៃចឹងឯង គេទុកណាណាណា មានសួរ តែការយកលុយថែមទេកូន សួរអ្នកគ្រូ យេឆ្លាតណាស់កូនយើង ហើយណែខួបកំណើតអ្នកគ្រូសាហ្នឹងទៅទៀតអត់កូន ទៅហ៎ ម៉ែឲ្យលុយថែមមកកូនណា ថែមមកកូន មិញទៅសុំ 5 ទៅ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  អ្នកគ្រូជួយបញ្ជាក់តិច អ្នកគ្រូធ្វើខួបនៅណាសានេះ ហើយមិនកូនឯងមិនក៏មិនទៅរៀនអញ្ចឹង អត់ទៅរៀន 2 ខែនេះ អត់ទេអ្នកគ្រូ ព្រោះថាឲ្យខ្ញុំទៅរៀនមិន ព្រោះខ្ញុំនៅផ្ទះខ្ញុំត្រូវឪហើយនឹងម៉ែគាត់បង្រៀន ហើយតទៅពេលទៅសាលានេះអ្នកគ្រូចេះសួរទៀត សួរខ្ញុំច្រើនច្រើនទៀត បើបង្រៀនហើយសួរបានអីចេះ ថាបងនិយាយទៀតថាអត់ទៅរៀនទេ ព្រោះថាអត់មានស្រីស្អាត យេទៅរៀនគិតរករឿងស្រីស្អាត ព្រោះខ្ញុំទាំងពីរនាក់រកលេងចង់ទៅរៀនអីទៀតហើយ ណែម៉ែម៉ែ អត់ទេ ចង់រកថាចង់បង្កើតមុខរបរមួយទៀតហើយ មុខរបរអី ព្រោះពីរនាក់ខ្ញុំចូលចិត្តឆ្ងល់ពេក ខ្ញុំចង់ដើរសួរ គេយកលុយហ្មង ដើរសួរគេយកលុយហ្មងកូនហ៎ បាទ កូនឯងដើរសម្ភាសហ្មងកូនណែ បាយរៀនទេណែ បាយរៀន កូនណាទៅថ្នាក់ទី 9 ទេណាកូនណា ធ្វើម៉េចរៀនឲ្យបានចប់ចង់ចប់ដើម ឪពុកម្ដាយសុខចិត្តហត់ការងារផ្ទះណាកូន ណែឪពុកម្ដាយដឹងថាកូននឹងចូលបត់កុហកឪពុកម្ដាយហើយ ថាទៅខួបកំណើតទៅអី ឥឡូវជួបផ្ទាល់មួយអ្នកគ្រូ កូនឯងនិយាយមើលពិតអត់ទេកូន កូនចង់ទៅរៀនទៀតទេឥឡូវ ឥឡូវនេះខ្ញុំឈប់កិច្ចទៀតហើយ មិន BIG ទៅអត់ទៅរៀនទៀតអត់ ឥឡូវខ្ញុំមកទៅរៀនវិញ ទៅអត់ ទៅហើយអ្នកគ្រូ កូនយុទ្ធខ្ញុំណា ចា សិល្បៈគឺក៏ចេះណែ BIG នេះក៏ចេះដែរសិល្បៈ ប៉ុន្តែគ្រាន់តែថាសិល្បៈហ្នឹងក៏យើងមកផ្នែកហើយ ប៉ុន្តែយើងជំរុញឲ្យចូលសាលា តែកូនឯងកុំអាងតន់ថានេះអីភ្លេចសាលាភ្លេចអីណាកូនណា កូនឯងមិនមែនទៅដើរសួរគេរកលុយបានចាយទេ តោះតែយើងនឹងប្រឹងរៀនឲ្យបានច្រើនបន្តិចណាកូន អោអូនមានណា ក៏ប៉ុន្តែយើងជាបង យើងគួរតែប្រាប់ប្អូនឲ្យទៅសាលា មិនមែនថាជាបងឲ្យនាំទៅដើរលេងអាវ៉ា អ្នកគ្រូហើយខ្ញុំណែក៏សុំទោសអ្នកគ្រូដែរ ខ្ញុំអត់បានដិតដល់ក្នុងនេះ ឪពុកម្ដាយនឹងដឹងតែប្រឹងរកស៊ីរកអីចឹងណា រកលុយយកមកឲ្យកូនរៀន អត់បានតាមដានកូន ហើយកុំបានទូរស័ព្ទទៅសួរអ្នកគ្រូថាណែកូនខ្ញុំទៅដល់សាលាដែរអត់ ដែលបានឲ្យកូនភូតឡើងប្រហែល 2 ខែអត់បានទៅរៀនសោះហ្នឹងអ្នកគ្រូណា ខ្ញុំខលមកអត់ ទេអត់ចូលសោះបើទេចូលក៏មិនលើកដែរ បាទអ្នកគ្រូខលមកឲ្យមិនទេចូលបើខលមកវាខលចូលបើទេបានទេចូលអ្នកគ្រូណាបាទបើចង់ទេឲ្យចំទេខលឲ្យចំខលអ្នកគ្រូណា អញ្ចឹងអ្នកគ្រូថ្ងៃមុខថ្ងៃក្រោយខ្ញុំទាំងពីរអ្នកឈប់កិច្ចសាលាទៀតហើយ កិច្ចទៀតណាកូនណា អញ្ចឹងអ្នកគ្រូផ្ញើកូនផងអ្នកគ្រូណាជួយមើលតម្រែតម្រង់ផង តុកតាស្បែកឯងឆ្អឹងបានហើយ អ្នកគ្រូកុំខឹងឯងកុំបាយទៀតណាក្មេងៗវាចូលចិត្តអ្នកគ្រូប៉ុណ្ណឹងអត់អីទេហើយអ្នកគ្រូណាទៀតចប់កាត់សាច់រឿងគេហើយអ្នកគ្រូស្អីបាក់យើងទេតាមបាក់យើងទេអរគុណណាស់ការសម្ដែងរឿងកំប្លែងបាទមិនមែនកំប្លែងរឿងកំសាន្តខ្លាចចំណុចដល់អត់សើចណាវាជាការសម្ដែងរបស់ក្រុមខ្យល់ព្យុះមិនមែនជាការសម្ដែងរបៀបថាអាជីពទេបើសម្ដែងអាជីពយើងត្រូវតុបតែងខ្លួនយើងត្រូវផាត់មុខគូមុខគូអីអញ្ចឹងណាដើម្បីឲ្យទៅជាកំប្លែងកំប្លែងវាមានតាំងពីកាយវិការមានតាំងពីអីដោយឡែកយើងទាំងអស់គ្នានេះមិនមែនជាតួអង្គដែលប្រកែសម្ដែងទេគឺគ្រាន់តែជាអ្នកចម្រៀងជាអ្នកអីអញ្ចឹងទៅម្ល៉េះហើយការសម្ដែងឃើញថាមានការរឹងច្រើនប៉ុន្តែយ៉ាងណាគឺថាការហាត់សម្ដែងរបស់យើងគឺបង្កប់នៅនៃអប់រំបន្តិចបន្តួចដើម្បីចែកជូនដល់បងប្អូនយុវវ័យអីចឹងទៅដើម្បីឲ្យខំប្រឹងប្រែងរៀនសូត្រចឹងទៅអញ្ចឹងការសម្ដែងរបស់យើងខ្ញុំបើសិនជាមានទាស់ចិត្តឬក៏មានខុសឆ្គងពាក្យពេចន៍តាណាមួយយើងខ្ញុំសូមការខន្តីអភ័យទោសផងដែរកម្មវិធីយើងជិតដល់ទីបញ្ចប់ហើយប៉ុន្តែទុកឱកាសដល់បងប្អូនស្រីសុនស្រីពេជ្រ។